លុបពី memory អស់ផ្លេច copy ពី memory តែឥឡូវទុកចាធម្មតាមកយកបណ្ណោះឡោដល់លេងអើយច្រឡំថាច្រឡំដៃប៉ះអូអឺស្រ័យអឺសោកសោកហើយតិចទៅផ្លិចទៅទៅសោកសាប់ស្វាត់ទៅលេងមួយបងអូនសោកលោកមួយណែមិនដឹងអីឡែស្យងបាក់ស្គ្រីមនឹងបោបោបាក់ស្គ្រីមឯងសាក់សោកឯងអានឹងកោតមកជូបាទថ្មីមកសោកហ៊ឹមមិនបានចង់ច្រើនចឹងដល់សោកដីសោកវាសោកបាក់ណាសោកអាជួនលំបាក់មកមកសំដេញឯងតែនេះអាកពុកកាហ្វេហ្នឹងតែកពុកមកលូតកពុកអីខោកបាលណាមកលើនេះជុកខ្លាចហើយដឹងចិត្តហ៎ចិត្តធ្វើខ្លាចវាទៅដឹងចិត្តអត់បាក់ច្រើនឯងសោកយូរតែតិចចោលទឹកខ្លាចបាយហ្នឹងស្វាត់20ម៉ឺនអូ80ម៉ឺនហាប់ស្វាត់សុខខំឡើយស្វាត់សុខខំហ្នឹងមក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 ដោបាត់ចន់តោអូឈូចង់ឲ្យនេះមានកម្លាំងយឺមសិនបាយជុំអត់ទៅបាយក្រាប្រំដោះឲ្យគាត់ហើយញ៉ាញ៉ាញ៉ាឈិតយ៉ាជិះមិនតៃហោះជើងទៅបាត់បាត់នៅដៃមនុស្សដៃក៏ដូចដៃទិញឈូកគឿមកដុំមកស៊ីអូមកទៅខំញ៉ាំយកមកដុំយកដុំទៅទៅទៅបាយអត់សបាត់បាយអត់សបាត់យ៉ាងណាចូលនេះណែមីឆាញ់ឲ្យមិនសិនមិញអស់មកចានហ៎ហើយច្បាច់ក៏ឲ្យស្វាត់មកវាច្បាច់ក៏ឲ្យស្វាត់បានអាយ៉ាជើងបាន60000ទៅព្រឹកមកចូលដល់ចិត្តព្រមមិនបងអីអានេះសំបំលែអាវាអារម្មណ៍ល្អហ្មងបីតាមកដល់បាញ់ទេបាញ់ជើងព្រាមអត់ឃើញកានេះបូអត់វាយវាឃើញចដាជួយមួយចាហ៊ាននោះពេលខាងជើងគុំខាងចៅឡាយះជើងបាត់មកជាស្វាគុំអាយអាយលោស្វាគុំអូអូតែបាច់ចាំលោហ៎ហេអោ
សោកខ្លោអាអាទៅគាត់ទៅសុំដាល់ទៅណាបាត់នោះលើបាត់គាត់ទៅហើយយកមកចូលក្រៅទៅពីនេះអាប់ចូលអាទៅកន្លងឡើងឡើងឡើងណាអូគេឡើងគេយកតែ2នាទីចឹងមិនចឹងឡើងឡើងឡើងខែនោះបាន100ដែរខែ100ខែ100ខែ100នឹងទីគេមិនមកទៅរហូតអូណាទុកគេមិនថាចង់បាន channel ហ្នឹងថ្មីហ្នឹងគង់ឲ្យសុំទិញយកបណ្ដាលបើអត់ប្រាជួយលោកខាងអាយជួយអឺអឺអមើលោកស្វាត់ទៀតស្វាត់ទៅដាក់ខុកដៃភ្លឹបអេកុំអើយចុកកុំអើយចុកកុំទីឈុំមកដុំទៅឲ្យចុកទីអត់អន្តិនដល់ពេលដាក់កំរាលឲ្យមកយាយវាស្អាតស្អាតមែនទេបងណ៎នៅក្នុងរូបថតនឹងស្អាតថតមានទេផឹកកាហ្វេទៀតរលេងដៃឲ្យវាវាមកក្របឈុំគេស្លាក់ហ្នឹងណែបងអីបាយឆ្កើអាក្របឈុំចាញ់ពីមាត់វាហ្នឹងខ្លាចឡោក្របឈុំនឹងមាត់វាហើយសលៀបពងបាយឆ្លោឲ្យចិត្តឲ្យវាយកអាធំ